អត់តន់មកឥឡូវនិយាយតន់កដៅឬណាតន់វិញមកឥឡូវនិយាយកម្លាំងយើងតន់យើងធម្មជាតិនៅនៅណាខ្លះមកជាតិហ្នឹងណាគាត់និយាយវានៅអត់កំណើតកំណើតយើងកំណើតមុនដំបូងទៅកំពង់អស័យកំណើតហ្មងកំពង់អស័យហ្នឹងហើយណាកំពង់អស័យឃុំបឹងព្រួលណាជុកត្បូងឃុំបឹងព្រួលនំចាមបឹងព្រួលនំឃុំគេហ៎ឃុំណាឃុំនៅតោះកន្លែងហ្នឹងណាខេត្តពងចាមអីទៀតអើអរិយកាលោកកើតកាលោកកើតកាលោកកើតណាកាលោកកើតណាទៀតគុំទៀតឥឡូវនោះតែកើតមកកើតមកណាណាតែភូមិកំពង់អស័យឃុំបឹងព្រួលណាស្រុកស្បងភូមិខេត្តកំពង់ចាមណាចុះអាខេត្តស្បងភូមិហ្នឹងពីមុនមកហ្នឹងក្រែងខេត្តស្បងភូមិពីមុនមកយូរណាស់ហើយយោកាលពីនេះគេដាក់ខេតមែនណាកាលពីទុំទៀងទុំទៀងប៉ុនមុនមុនលោកតាទៀតមុនហ្នឹងអូយូរណាស់ហើយយូរហើយមិនដឹងអូណៃចឹងចាប់ពីមុនពីមុនខេតត្បូងឃុំម្ដែលមិនចឹងឯងតាំងពីស្ដេចណានោះមែនតែស្ដេចអូយូរណាស់ដឹងណៃណាណាស្ដេចចាញ់អូយូរណាស់នៅស៊ីវ៉ៃសុងមានអំណាចឲ្យជូននៅផ្សាក់10,000ដាក់10,000ណា10,000ណាណាណាណៃផ្សាក់ស៊ីវ៉ៃសុងអូឡើយនៅនឹងបឹងព្រួលដឹងចឹងឯងពួកអស័យឯងបងស្អីនៅរយៈកាលប៉ុន្មានទៅតាំងពីនេះមករហូតតាំងពីកើតមករហូតដល់ដល់ហើយយាយយូរមានប្រព័ន្ធមានគ្រួសារមានអីនៅនឹងបងស្អីទាំងអស់បងមកកក់ហ្នឹងណាណាមានកូនចៅទេមានកូនចៅទេមានទេមានទេមានសោះមានទេណាមានទេស្រាប់មានគ្រួសារដែរគ្រួសារមានពួកអីនិយាយទៅប៉ុន្តែឈ្មោះណាវ៉ុនចៃវ៉ុនណាកៃវ៉ុនហ៎កៃវ៉ុនតកូនកែយ៉ាកែស៊ីបូនតកែតកូនកោទៀណាកែកែកែទៀមិនទៀកែទៀកែពីកែកែមិនទៀទៀមដាក់យុំនេះណាបំកែកាប់កែកែទៀកែបូនទៀណាកែហើយប្រពន្ធហ្នឹងខុសត្រូវជាមួយនឹងយើងបជួនណាខុសគ្នាបងប្អូនគ្នាប្រហែលឆ្នាំពេលទៅវាប្រហែលប្រហែលគ្នាឬក៏មិនអត់ប្រហែលទេហើយទេកុំធ្វើទៅគេគូមិនគេបោះបងចោលឯងមិនយើងយកអត់ទេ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 អរទេតាមទៅណាខ្ញុំធ្វើទៅខ្ញុំធ្វើទៅការពេញច្បាប់ការពេញច្បាប់មេបាដឹងឮមេបាបែងឮអ្នកស្រុកណាភូមិក៏ទៅជួបរួមការដែរការធ្វើទៅអើងកងអឺពេញលេងពេញលេងតែណាពេញលេងអត់មានទៅអត់មានកម្លាំងបើទៅទេអឺមានទេលោបលាក់ទេអត់មានទេពេញមុខពេញមាត់មានស្អីណាដែរក្រាបបាល់ដល់កទេលក្រាបបាល់ដល់កទេលណាចាការហើយរស់នៅឥឡូវទៅនៅឯណាខ្លះការហើយទៅនៅណាខ្លះអាហើយណាអត់មានបាយច្នោតទេនឹងនៅលោកហ្នឹងណាប៉ិនតកនដោភូមិព្រោះភូមិចេះភូមិណាបាក់ជាងអបាក់ជាងអអទៅនៅភូមិបង្កក់ខាងស្អីតែយើងណាបង្កក់ឯណាបង្កក់យើងសប្ងៃទៅពីពោះស្អីតិចទៅនឹងអូទៅពោះស្អីតិចទៅខាងបង្កក់អាណាភូមិមកកពូនតិចហ្នឹងអូបង្កក់ប៉ិនមិននៅក្នុងឃុំមង្គលកណាមែនទៅដល់ទួលកពោតមិនដល់ដល់ទេអឺនៅ2 3ភុកនេះមិនទាន់ទៅដល់ទួលដបមិនដល់ដល់ទេអត់ទេមិនដល់ដល់ពៀនឈើទេពៀនឈើអើពៀនឈើមិនជាប់បង្កក់ហ្នឹងហ្មងបង្កក់អើបង្កក់ប៉ិនចឹងលើទៅហួសវត្តបន្តិចអាផ្លូវបត់ស្ដាំមកកូនវាលហ្នឹងឯងអឺហ្នឹងចាំទៅហ្នឹងឯងបង្កក់អាហ្នឹងទៅពីវត្តពោះស្អីហ្នឹងទៅណាណាមកបំបត់ចឹងបត់ចឹងមកដល់ហ្នឹងភូមិហ្នឹងបង្កក់ហ្មងណាណាតែមុនអំពីកណៅទៅមានបាយចំណាទៀតអត់ទៅត្រង់តកើទៅភូមិព្រះឈើហ្នឹងហើយចាជាប់គ្នាអូជាប់លេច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 ទូមឡោកជប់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 ជប
ដល់ថាទុកជីវិតដល់ថ្ងៃស្អែកដល់ថាមកសិនអូទៅអស់បងប្អូនបងបងប្អូនវិញបងប្អូនម៉ាណែបងប្អូនកណាណាមានតែ4អ្នកបកកើតកុំយើងគាត់និយាយកុំនិយាយសាច់ទីគាត់នឹងជាប់អីណាបកកើតណា4អ្នកពីណាបងគេលោកតាទីម៉ានស្អីស្អីជាសុកឈ្មោះអីឈ្មោះសុកเงินสอบเงินยังไงเงินด้วยเงินสอบตะโกตะมวยนั่นน่ะครับเงินสอบเงินสอบเงินเขินเงินเขินครับเป็นบองที่เหรอบองกันนานนะน่ะเงินเขินบองได้เงินสอบเงินเขินเงินเขียนเงินเขียนนั่งเปล่าได้นั่งไงนั่งไงเฮ้ยเงินนี่น่าน่าแต่เงินเขินเงินเขินเงินเขินอัตนาให้เลยงอบไปงอบยังตั้งไปนั่งตั้งไหนตั้งไงตีเขาตาถอดมวยนั่งนั่งไงឥឡូវទាំង3ស្លាប់ទាំង3ហើយ3ស្លាប់3អស់3នៅសល់ដល់តាមួយឆ្កឹលបងក៏ងាប់ទាំង2បងបើក៏ងាប់នៅដល់តាទី3ហ្នឹងហើយតាទី3តាចុងឥឡូវបានដឹងពីបងប្អូនហើយប្រវត្តិណាណាហើយញោមប្រុសញោមស្រីឈ្មោះអីមួងិនតកូលមានតកូលរបស់គាត់តកូលតកូលកែវងិនកែវងិនញោមញោមប្រុសញោមប្រុសញោមស្រីញោមស្រីរស់ជីរស់យីមែនលោកទៅរស់យើងហ្នឹងមែនតកូលរស់មែនតកូលមួយគ្នាទេមែនទេតកូលរស់តាកណានេះពូជអំបោខាងតខឹមតខឹមដែរអូមកចប់សាច់ញាតិមកកណាដែរចាញ់ញាតិណែខាងសត្វតកូលល្មើនេះកណាធម្មតាចុះតាឥឡូវទៀតចឹងរស់ញោមស្រីឈ្មោះអីមិញរស់យីរស់យីម្ដាយឈ្មោះរស់យីណាហ្នឹងហើយណាអពុកឈ្មោះកៅងិនកៅងិនហើយតែពេលចាប់ដើមពីចេញពីអញ្ចឹងគេថាមានបែកទៅណាភពណាភពណាទៀតទេមានចេញទៅរោស៊ីនៅណាទៀតដែរតាំងពីកាលមកអាបែកទេចាប់ពីសង្គ្រាមកើតឡើងកាលណាមកពេលដាក់ដៃអូមកបែកគ្នាពេលសង្គ្រាមពេលប៉ុលពតហ្នឹងណាពេលប៉ុលហ្នឹងហ្មងជូនទៅបឹងព្រួលទៅនៅបឹងព្រួលទៅបើទៅជាលក្ខណៈគ្រួសារទៅគ្រួសារនោះហ្នឹងណាទៅទាំងពីរអ្នកហ្មងណាទៅនៅម្ដាយហើយនឹងកណាហ្នឹងបើពុកវាលក្ខណៈបែកយកងាប់ទៅនោះកណាលឺលឺកណាទាំងអស់កណាអត់មានពីតាមកនេះអញ្ចឹងញោមប្រុសញោមស្រីញោមប្រុសញោមស្រីស្លាប់ពេលប៉ុលពតទាំងអស់ប៉ុលអាសាប់ពេលសង្គ្រាមពេលសង្គ្រាមពេលប៉ុលពតណានៅក្នុងសង្គ្រាមណាក្នុងសង្គ្រាមដល់មកចប់សង្គ្រាមថាដាច់ហើយបានម្ដាយស្លាប់ម្ដាយមកស្លាប់ផុតប៉ុលពតហើយណាផុតប៉ុលពតហើយណាហើយនៅក្នុងចៃតបអត់ហើយឆេឲ្យកណាចេះដល់វាស់ម៉ែត្រចៃចឹងណាណាយកពួនអាស្រ័យពួនអីហ្នឹងតន់យកពួនទេនៅទេនៅចៃស្អីយកពួនប៉ែតជាងណាអពោះម៉ែទៅមកណាមកក្រុមនឹងមានបានមកឯតាពីរបស់ចៃទៅណាចៃទៅខ្លះបានពីម៉ាត់3ម៉ាត់ទៅខាងនោះយកតែខាងណាអត់ដល់យកពួនអេក៏នឹងប៉ែតជាងយកពួនហ្នឹងគ្រូយកពួនកណ្ដាយកពួនតាំងពី6នៅខាងកណ្ដាយកពួនណានៅខាងកណ្ដាប៉ែតជាងពងពេញយកពួនអាលក់ស្រូវជូនរត់ផងបង់ក5ផងអានឹងពួនហើយយកណាយកពួនខ្សែពួនដីហើយយកពួនដីខាងកណ្ដាយកពួនបន្តែយកពួននោះអត់មានស្អីទេទៅគ្រាន់តែខាងកណ្ដាសុខណាយកពួនគេទៅវាស់ទៅមកដីមហាតាឥឡូវសួរកាត់សិនកុំសិនសួរកាត់សិនសួរកាត់ថាអត់មានបានទៅនៅស្រុកណាស្រុកណាអត់មានទេអត់ទេមានទេណានឹងក្នុងការនិយាយមកវគ្គដែលយើងមកជួបសង្គ្រាមនឹងចឹងមកណាកណ្ដាបើកណ្ដានៅតែខ្នាវិញកណ្ដាដល់ពេលបែកទីបែកបើមាននៅទៅឯងមិនអញ្ចឹងបែកពីយាយនៅពីកន្លោះនៅពីលាវណាកណានៅលាវអាហ្នឹងកណាដើរមែនដើរច្រើនដែរណាដល់នៅហ៊ានសោតទេហ៊ានបានប៉ុន្មានទេហ៊ានដល់ណាហ៊ានណាថាសាលាឈរទៀនមិនប្រាប់អីទេហ៊ានសាលាឈរទៀនណាសាលាឈរទៀនតែដល់ណារៀនប្រាប់តែរៀនសាលាឈរទៀន
សាលាវត្តសាលាឆោទៀនណាសាលាវត្តបាទវាអត់ចេះសរសេរចេះអីទេណាប្រព័ន្ធតែមើលមើលបានមើលបានខ្លះខ្លះណាខ្លះវាអត់ចេះអញ្ចឹងណាកណ្ដាវាកំសត់បងប្អូននឹងគេមានប្រៃមានពតគេទៅអស់ទៅណាបែកគ្នាអស់ទៅណាណាណាបងអូនមួយនឹងរកខ្ជិលរកខ្ជិលនៅជាមួយគ្នាដែរណាវាយអកណាអាខ្លាយអង្វាយមានដល់អីទេណាឥឡូវនិយាយរឿងដល់ពេលនិយាយទៅបើនិយាយថាតាំងពីមានគ្រួសារមកមិនដែរបែកតាសោះហ្មងបែកទេតែបែកពីគ្នាទេរហូតដល់ដល់ពេលពោះហ្មងមិនដល់ដល់បែកទៅខាងសង្គ្រាមហ្នឹងណាដល់សង្គ្រាមទៅកំពុងសង្គ្រាម73ឯងណាដល់ចប់ទៅប្រផ្លងក៏បែកពីអាណាតម្លាក់តម្លាក់អាណាស្អីស្អីធំបានកណាត្រត់នៅស្រែជាមួយគេទៅស្រែណាណាណាទៅថ្មលថ្មលអាទៅរុះនៅគេនោះទៅនៅតម្រិលហ្មងក៏នៅណាតម្រិលហ្មងណានៅចំតម្រិលហ្មងអត់មាននៅឃុំតម្រិលឃុំតម្រិលហ្នឹងហ្មងអូមិននៅក្បាលអូមិននៅស្អីស្អីមិនណាណានោះគ្រាន់តែឃុំអានេះទេភូមិភូមិភូមិដល់ខ្លួនណាប៉ុន្តែហ្នឹងឃុំតម្រិលភូមិតម្រិលទៀតភូមិតម្រិលណាស្រុកអូរៀងអើភូមិតម្រិលទី1ណាទី1ទៅនៅនងអត់ទេកាលនោះមិនទាន់មិនទាន់ចៃស្រុកទេនៅចៃស្រុកនៅស្រុកអីទេនៅស្រុកកោះសន្ទិនតងទេអូអញ្ចឹងអូរៀងអូរៀងអើពីមុនកោះសន្ទិនហ្នឹងចុះសន្ទិនតាមកបាយចៃគ្នាត្រឹមនឹងត្រឹមសង្គ្រាមនឹងបោតចូលបោតនឹងនឹងចុងភពកោះសន្ទិនធំណាស់ចុងធំយ៉ាងធំមុំទៀតចុងហ៎ហើយអូខ្ញុំចាំណាបងខ្ញុំសក់ទងមុំទៀតចាបងមុំធំមែនតើតំបំបែកសង្គមរាជយំបំបែកបានតាហ៊ឺណែខាងបំបែកញាក្រែកញាក្រែកអាតំបែកតំក្រោយទេកណាញាក្រែកណាបានសង្គមរាជយំហ្នឹងណានៅប៉ុន្តែពីមុនបងខ្ញុំទៅទាំងអស់ពីដាប់បងខ្ញុំទាំងអស់ពីនឹងទៅរហូតដល់មាត់ទាល់អេមាត់ណាទាល់ដែរណាអូទាល់ដែរយូរណោះបងខ្ញុំទាំងអស់បងបងខ្ញុំអស់ចូលផ្លូវទៅតែញ៉ៃតែអីហ្នឹងទៅទៅបងមុខតោះតោះតោះដឹកស្វាងក្នុងស្វាងអីស្វាងព្រីស្វាងអីណាអីតោះជំនាន់អីទាំងអស់ហ្នឹងមកណាសក់បងមុំទាំងអស់សក់បងមុំទាំងអស់ឲ្យបោះចេះមកអញ្ចឹងមានតិចស្រុកដែរអញ្ចឹងណាអញ្ចឹងវាមានតិចស្រុកខេត្តកំពង់ចាមវាមានតិចស្រុកប្រកបមែនទេមកប្រមាណ6 7 10អេបើ6 10វាអាស្រុកយើងបែកហ្នឹងហើយ10ខេត្តយើងហ្នឹងខេត្តមើលខេត្តវិចៃណាលោកចុះបងបែរបែររាប់ឯងនិយាយរឿងគិតរឿងដូរទីដំណើដូរណាខ្លះដូរទៅទៅណាខ្លះនិយាយទៅរឿងដល់ខ្លួនឯងពីនោះវិញទៅនៅតម្រិលបែរប្រហែលឆ្នាំបានអត់តាំងពី73ដល់បែកបាន73រហូតដល់បែកបែក75 73រហូតដល់បែករហូតដល់80ឯងដល់និយាយទៅតាមនៅជុំនេះ8ឯតានោះតានោះតាយកពន្ធមួយទៀតក៏មិនអត់ទេអត់មានពន្ធពន្ធជាប់តែរហូតទៅរហូតនៅរហូតអូអត់មានយកពន្ធថែមទេអត់មានទេណាមានទេអត់មានតោះតែសោះអត់មានទេតាអត់មានទេតាយកលក់បន្ទុយអីបន្តិចក៏អត់ដែរអត់ទេតាអត់ដែរតាដែរសុភាយកតាចាស់តែនិយាយកោតើមិនយកចាស់មកទៅកាយប្រកាន់អីណានេះប្រកាន់ទេនៅកាន់នៅឡាននេះនិយាយណាលឺដល់ទៅលើតំបិលគេអញ្ចឹងទៅចុះសហកណាហ៎យើងមានស្អីមានដាច់ទេគូមិនដឹងកណាអញ្ចឹងនៅតំបិលមើលគឺ73 73 74ទីចាប់ធ្វើសហកអញ្ចឹងនៅតំបិលទួង8ឆ្នាំអញ្ចឹង8ឆ្នាំចប់សង្គ្រាមហ្នឹងណាតាម8ឆ្នាំចុះ73មក79ណាណា
3 9បាទគិតដល់80យកគិតដល់80វា8ឆ្នាំហើយដល់80វាដាច់ដែរណាណាដាច់ហើយ73ឆ្នាំ7ឆ្នាំណាណា7 8ឆ្នាំហើយដល់ពេលចេញពីនងមកអញ្ចឹងមិនអញ្ចឹងហីចេញពីតម្រិលមក82ចេញពីតម្រិលមកបាទមកនៅណាមកនៅពុំបកកហ្នឹងបង្កក់វិញដែរជួបជុំក្រុមគ្រួសារដែរអត់មានបាយតាណាទៀតទេនៅរហូតដល់ពេលបួសហ្មងអត់ពេលចឹងហើយចង់គេសួរជុំនិយាយមកដល់តាំង82មករហូតហ្មងអត់មានបាយតាណាទៀតទេបាយទេនៅនឹងរហូតមានផ្ទះសបែកមានអីដើមត្រូវផ្ទះធ្វើអីរួចផ្ទះឥឡូវនឹងមានផ្ទះមានអីនៅរហងៃហ្នឹងវាអាចនិយាយក្នុងពីងប់ទៅគេឲ្យអាផ្ទះមួយកៅកូនចៅដល់ផ្លាបែកមកកណាបែកមក4ហ្នឹងឯងកិច្ចសន្យាឲ្យគេទាំងអស់ណាអាកូនមកមួយរើសយកមកអញ្ចឹងបោះចែកឲ្យមកចំណាយកូនឈ្មោះអីកូនឈ្មោះអីអត់ឈ្មោះណែប៉ិនតែកូននៅរាប់អានទៅហងៃហ្នឹងហ៎នៅសៀមហ្នឹងហងៃប៉ិនតែគេនៅរាប់អានហ៎គេអត់ឯនៅរាប់ទៅឯនៅនេះឯងគេតិចអាហ្នឹងឯងផ្សាយមកឯងតិចទូរស័ព្ទឲ្យដែរប៉ិនតែកណាមើលមើលមើលកូននឹងឈ្មោះអីកូនគេមានប្តីប្រពន្ធហៅស្រីឥឡូវមានប្តីមានអីអស់ហើយកូនស្រីហ៎ឈ្មោះអីគេហៅថាសុកលៀងសុកលៀងសុកលៀងប៉ិនតែមិនដឹងតែឈ្មោះគេកំណត់ឈ្មោះអីទេឈ្មោះអីទេប៉ិនយកគេមិនចាំតែពេលណាបានដល់អត់ដឹងឈ្មោះតាំងពីបួនថ្ងៃមកអឺចាំមិនអត់ស្គាល់ឈ្មោះកូនទៅមកអញ្ចឹងឥឡូវយកដាក់ឈ្មោះខ្លួនឯងឯងយកមកគេដាក់រឺក្នុងមកគេកូនច្រើនណាណាគាត់នាងនោះណាដល់គេកូនច្រើនទៅយកមកថានាងឯងដើរទៅណាថ្ងៃមក4មកបួនមកអីហើយនាំដើរមកកាត់ហ្មងច្រកច្បកហ្នឹងណាស៊ូហ្នឹងណាកាត់ទៅស៊ូមកគេបោះតែឡើងស្រែចុះស្រែមកណាដល់មកស៊ូថាអ្នកឯងទៅណាស្មងនឹងហើយម្នាក់ឯងទុំចឹងតែខ្ញុំទៅណាក្នុងទឹងណាអងអាយុប្រហែលឆ្នាំបើចេះនិយាយប្រហែលជា5-6ឆ្នាំហើយអូណាស្គាល់ហល់ទឹងទៀតអីគាត់បើឡើងថាទៅគាត់ណាឡើងទឹងគេស្គាល់គេដែរថាអត់ស្គាល់គេទេអញ្ញាយបានបាយស៊ីទៅតែអត់មានទេតែដើរសុំវាស៊ីនៅនោះទៅបានស៊ីស៊ីទៅបានអត់ទេណាតែដេញណាដេញកណ្ដោច្បាស់ងាយគេយ៉ាងដែរគាត់ណាអើហើយដល់ទៅហើយគាត់ដើរមកយាយទៅថាអញ្ចឹងចាក់ហើយអត់មានម៉ែឪទេអាម៉ែឪគេយកទៅវាយចោលហើយណាគាត់ដឹងអស់ហើយណាណាហើយបាននិយាយអញ្ចឹងចាក់ឯងតព្រាទេអញ្ចឹងមកសំបាយណាតព្រាទេនៅជាមួយគេធ្វើបាបពេកអញ្ចឹងតើហើយដល់អញ្ចឹងគាត់ហៅមកគាត់ថាមិនចង់ទៅនៅជាមួយតានៅដែរថាមកមកវាលើកដាក់អទេសមកបងមកហើយលើកកាត់នៅជាមួយរហូតដល់មានប្តីហ្មងក៏មិនអត់ទេមកដល់នៅនឹងបានមួយឆ្នាំណាមួយឆ្នាំនាងកូនច្រើនដូចកណ្ដាលអត់មានកូនកណ្ដាអត់ដែរនិយាយពីតាមយ៉ាងឯងនេះតើទៅជាមួយតាទៅតានៅអត់មានកូនទេណាអគេក៏ឲ្យកលើគេក៏ឲ្យមនុស្សមនុស្សតាអឲ្យតល់អញ្ចឹងទៅអាកូននោះវាចេះតែមកលេងកណ្ដាលហ្នឹងណាដល់ទៅនេះទេគាត់ប្រាប់ថាចេះខ្ញុំដល់អាវាចេះមកលេងហ្នឹងបើអាកូនគេមួយមកអាដៃចៅតាណាយកមកនោះណាបើមកលេងនឹងលេងទៅនៅហ្នឹងទៅស៊ីបាយអីទៅក
ើវាដល់ថ្ងៃថ្ងៃហ្នឹងវាមិនទៅហើយថាអ្នកឯងអត់ទៅទេនៅដេកនៅដេកហ្នឹងហើយថាកូនគេហ្នឹងចង់អ្នកឯងទេយកទៅឲ្យម៉ែគេទៅព្រោះកូនគេនៅបើណាអ្នកឯងយកទៅហើយប្រាប់គេទៅបើអ្នកឯងចង់មកដេកហ្នឹងមកដេកចុះមិនតែប្រាប់គេអ្នកផ្ទះហ្នឹងណាថាខ្ញុំទៅដេកញ័យអាមកមកតើជាប់ជួនយ៉ាងទៅក៏នៅជាមួយរហូតហើយរមួយរហូតទៅរហូតដល់ទៅធំអត់ទេដល់នៅជើងបានប្រហែលមួយខែបានណាស់ទៅប្រាប់ម្ចាស់ដែរគេយកមកនោះណាថាឥឡូវនាងមកទៅនៅនោះមិនណយឯងព្រមឲ្យទៅនៅឯងមិនថាអមែនអឺព្រមទៅនៅនៅចាំខ្ញុំមានតែណាអត់បានថាបើចុងបងពៀងហើយណាប៉ិននិយាយថាឡើងនិយាយកាត់ទេថាកូននឹងនៅជាមួយលោកតារហូតដល់ធំអញ្ចឹងគេយើរហូតដល់ធំហើយឲ្យមានប្រៃមានពួនទៀតឲ្យមានប្រៃមានពួនហើយហ្នឹងហើយដល់ពេលឥឡូវប្រៃពួនគេនឹងជាប់គ្នាដែរនៅជាប់ទេគេនៅទាំងអស់ប៉ិនឥឡូវគេទៅនៅស្អីដល់ពេលការហើយគេអត់នៅនឹងទេអត់នៅនឹងទេគេទៅហៅស៊ីនៅថៃគេនៅបានមកតាដែរមួយឆ្នាំដែរហ្នឹងចាំដែរប៉ិនគេរាប់អានម៉ែឪធម្មតាទេគេមកអីគេមកចង់គេថាដល់ពេលនៅជាមួយគ្នានឹងចង់គេថាមើលទៅទឹកចិត្តរបស់គេអីគេរាប់អានម៉ែឪធម្មតាអញ្ចឹងណោះហ្នឹងហើយនឹងលក្ខណៈអពុកគេរាប់អានអីអីទួបួលអញ្ចឹងណាគេណាអពុកកូនធម្មតាហើយអពុកហៅម៉ែទៅថ្ងៃហ្នឹងគេណាប៉ិនឥឡូវគាត់នៅថៃទៅថៃប៉ិនគេនៅតែមានការតំណែងមួយលោកតាធម្មតាណាគេតិចទៅគេតៃមកមកសួរនាំទៅណោះមួយទៅបង្កក់ហ្នឹងណាបង្កក់ហ្នឹងគេទទួលទៅគេប្រាប់ទៅណាមានអើយហ្នឹងកណាកណាកណាអូយគេថាឈ្មោះអីមកឈ្មោះអីឈ្មោះអីឈ្មោះសុកលៀងសុកលៀងណាសុកលៀងចឹងមានកូនតែមួយហ្នឹងទេណាចឹងណោះកូនមួយអាហ្នឹងកូនចាំហ្នឹងអាក្មួយហ្នឹងអាក្មួយអាងកអាបើហ្នឹងអាបើណាមួយទៅដែរនៅបង្កក់ថ្ងៃនេះកូនបូនហ្នឹងបូនហ្នឹងកូនបូនហ្នឹងយកទៅនៅមួយដែរមួយដែរឈ្មោះអីវ៉ាមកហៅច្រើនណាស់តែមកឥឡូវឈ្មោះហៅហៅតែគេហៅប្រចាំណាឡូឡាអាគេស្គាល់អាគេស្គាល់ហៅឡូឡាអាឡូឡាបើឈ្មោះវាឈ្មោះកូនអលេងងិនលេងងិនងិនលេងងិនលេងប៉ិនហៅអាឡូឡាប៉ិនរងថ្ងៃនៅក្រុមប្រងផ្ទះហ្នឹងនៅក្រុមប្រងផ្ទះហ្នឹងអញ្ចឹងផ្ទះហ្នឹងមិនមែនកូននៅថៃនៅអ្នកក្រុមប្រងទេអាលេងនៅអ្នកក្រុមប្រងផ្ទះហ្នឹងគាត់យាយហ្នឹងគាត់យាយធ្វើកិច្ចសន្យាប្រគល់ឲ្យនៅដីប្រទេសឲ្យនាងឯងនៅដីប្រទេសឲ្យអាឡូឡាណាសល់ប្រមាណណែឲ្យកូននៅនោះថៃនោះអានេះឲ្យអានេះអានេះអានេះនៅកដាលមើលកូននៅថៃហ្នឹងមានចំណាយទេអត់មើលនិយាយមើលកូននៅថៃមានទេអត់មានបានចំណាយទេចំណាយចាច់អស់ហើយប៉ិននិយាយថាមានមានតែបានអីឲ្យគ្នាដែរតែនេះណាបូននៅយាយនេះណាកណានៅយាយនេះណៃណាមកបួនហ្នឹងណាធ្វើកិច្ចសន្យាឲ្យចឹងណាឲ្យប្រធានភូមិវាឲ្យអីធ្វើកិច្ចសន្យាយកទៅឲ្យឃុំបៃត្រាវអីបាត់ទីណាណាហើយបានយកមកចៃអានេះអីអានេះឲ្យភូមិវាដឹងអស់ហើយគេធ្វើអីកិច្ចសន្យាអស់ហើយណាបានដល់នេះវាអកសលវាងប់ណាងប់ពីណាឈឺងប់ពីណាយាយហ្នឹងណាយាយកណាដល់បើឈឺទៅកណាមកបួននឹងបានអកសលមិននិយាយនិយាយក៏និយាយស្លាប់ហើយអាយុប៉ុន្មានហ្នឹងនិយាយតែស្លាប់ហើយប៉ុន្មានហ្នឹងអាយុវាចិត្តចិត្តម៉ាចិត្ត3ហ្នឹងណាតែលើតើបើចិត្តជាងតែចិត្តជាងចិត្ត3ទេជូតជូតស្លូវខាលថោះរោងសាញ់មីប្រមែបោកកាគាត់ស្លាប់មកក្នុងឆ្នាំ3កាចកោជូត
ចឹងងប់មក73ទៅមួយងប់មកណា73ងប់អញ្ចឹងវា73ឥឡូវមកនេះតមួយងប់ទៅផ្ទះហ្នឹងវាទៅសួរពីណាសួរកូននៅថៃនោះថៃហ្នឹងណាសួរថៃចឹងរបស់ហ្នឹងមិនដឹងម៉េចតែលោកអ៊ំអាយតារបស់ហ្នឹងមិនយេអញបាននិយាយហើយជាមួយប្រធានគុកប្រធានអីគេទាំងអស់ឬទាំងអស់គ្នាណាប្រតិនិដៃទាំងអស់ហើយតោះខានទាំងអស់ទាំង3នាក់ហ្នឹងណាអើទាំង4នាក់អញស្រុតឲ្យអ្នកថែមទៀតណាអញ្ចឹងដីនេះផ្ទះនេះអញឲ្យយាយនេះណាព្រោះអញចែកឲ្យចំណែកទាំងអស់ហ្នឹងណាណារបស់នេះបើណាណាចាំតល់ទៅដាច់ខ្យល់យកចុះណាដាក់កិច្ចសន្យាអញ្ចឹងណាណាហើយព្រមព្រៀងទាំងអស់គ្នាហើយដល់ដីនឹងដល់ងប់ដីនឹងងប់ទៅគេនៅថៃនោះអានេះគឺថាអញ្ចឹងពំបាច់ទៀមទីអីទេអញ្ចឹងឲ្យមានលៀងឡូឡានឹងទៅដល់ទេឲ្យមានលៀងនោះលៀងនៅនោះវាឲ្យវាចាំកណាអអញ្ចឹងវាឲ្យលុយឲ្យអីមកមួយខែឲ្យមកគេនៅថៃមែនប៉ុន្តែគេណាស់ចាំហើយដល់ពេលឡូឡានេះអត់បានចាំទេអានឹងវាចាំដែរប៉ុន្តែដូចថានេះវាខ្វះលទ្ធភាពប៉ុន្តែមានវាឡាត់ទៀតដែរប៉ុន្តែផ្ទះវានៅដល់ខ្លួននេះអូគេមានផ្ទះគេដែរហើយណាមានផ្ទះមានដីគេហើយណាអញ្ចឹងទៅវាឲ្យតែហ្នឹងទៅឲ្យទៅគឹមលៀងឲ្យតែមានលៀងហ្នឹងទៅដល់នៅទៅគេពិបាកទៅមកទៅគេលក់ផ្ទះទៅលក់ទាំងផ្ទះទាំងដីហ្នឹងទៅលក់ដីនេះលក់ឲ្យមកឡូឡាមកខ្លួនលក់ទាំងអស់បានមកឡូឡាទាំងអស់មកគណាណាក្បាល45កតុយនោះវា55គណាចឹងគេលក់ឲ្យហើយណាលក់មកអាឡូឡាទាំងអស់ហើយគណាប៉ុន្តែឥឡូវហ្នឹងចង់គេថាឥឡូវកូនទាំងពីរហ្នឹងទាំងអាឡូឡាទាំងកំលៀងនៅរកអានធម្មតាណាគេថាថាតេមកអាឡូឡាហ្នឹងដែរគណានៅរកអានធម្មតាណាតេទេណាមានណាមានទូរស័ព្ទផងមិនចឹងទេតេធម្មតាឡូឡាហ្នឹងអាឡូឡាមកប្រាប់ទៅបានកូនហ្នឹងក៏អាសាមកលេងដែរតាំងពីលោកតាមកនៅហ្នឹងកូនដែរមកលេងដែរអូបោចមួយឆ្នាំមកបងឆ្នាំមកអូញ៉ាំមកម្ដងហ្នឹងបើគិតថាយើងមានបញ្ហាតែកន្លងឆ្នាំមិនទៅធូរជាពីដែរសងថ្ងៃហ្នឹងនោះណាគេថាអ្នកធ្វើការហ្នឹងវាមិនបងវាធ្វើការអូថៃទៅចុះទូកអាដែរតែកែគេខ្ញុំខ្ញុំណាទៅថៃហ៎ថៃហ៎ថៃនោះអូជាគុណយល់ឯកូនទីនេះបាទណាឲ្យដល់ធ្វើធ្វើទៅមួយឆ្នាំពីរឆ្នាំទៅប៉ិនប៉ិនលេខកូនទាំងពីរហ្នឹងមានដែរមានលេខទូរស័ព្ទដែរទូរស័ព្ទនៅឡូឡានោះមកចង់និយាយថាលោកតាមានគេមានកត់ឲ្យដែរទាំងឡូឡាទាំងកំលៀងហ្នឹងមានមានទូលេខទូរស័ព្ទដែរមានទេណាអត់យកអត់យកទេយកធ្វើអីទៅអត់យកយកមកអត់ឲ្យយកទៀតមានខ្នាហ្នឹងមិនយកគេអត់ទេឲ្យផ្ញើមកបាច់ចាំបាច់យកទូរស័ព្ទក៏បានដែរចាំឲ្យគេកត់ដាក់กระดาษឲ្យមកដាក់កូនសភើមួយជាប់ខ្លួនទូរខ្នាមិនឲ្យដឹងគេដឹងថាគេនៅណាសំណុកគេនៅហ្នឹងនៅគេថាអីខេតអីអីអត់ទេមិនសំខាន់នៅខេតអីសំខាន់មានលេខទូរស័ព្ទគេមកបានហើយលេខទូរស័ព្ទសួរថាឡូឡាហ្នឹងទៅដឹងហើយអញ្ចឹងអើសួរថាឡូឡាហ្នឹងបានទៅលេខហ្នឹងណាមួយផងហើយយកលេខកូនស្រីហ្នឹងមួយកូនស្រីហ្នឹងមួយផងបានហើយអាឡូឡាហ្នឹងគាត់ឲ្យមកប្រមាណដងបានដឹងដាក់ទៅណាណាណាគាត់ថាអត់មានវាយទេបាទណាមនីមានលេខហើយឯងអត់មានទូរស័ព្ទទៅឲ្យរកគេថាអស់រឿងណាមើលឥឡូវនិយាយរឿងឥឡូវដល់វគ្គបួសវិញម្ដងណា